ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺថាមានមហូបពិសេសមកតែម្ដងបងប្អូនចាថ្ងៃនេះគឺគម្រប់ខួបអាពាហ៍ពិពាហ៍ចាគឺ24ឆ្នាំរបស់នេះខ្ញុំចាំងទៅគាត់នឹកឃើញថាធ្វើមហូបអីប្លែកហូបអញ្ចឹងណាបងប្អូនចាំងគាត់នឹកឃើញថាចង់ចំហុយត្រីមីស៊ូបងប្អូនចាត្រីចំហុយមីស៊ូមួយមុខនេះគឺឆ្ងាញ់មែនតើណាបងប្អូនចាឲ្យតែយើងចេះផ្សំគ្រឿងចាគឺឆ្ងាញ់តែម្ដងចានេះគ្រឿងសម្រាប់ធ្វើត្រីចំហុយមីស៊ូរបស់ខ្ញុំចាបងប្អូនខ្ញុំមានត្រីឡាប់ចាចាគឺខ្ញុំយកពណ៌ខ្មៅព្រោះឲ្យឃើញពណ៌ខ្មៅនៅរសល្អស្រស់ល្អបងប្អូនចាឲ្យយកមកលាងទឹកកោសរំអល់កោសចេញឲ្យស្អាតណាបងប្អូនចាឲ្យជាមួយនឹងផ្សិតក្រៀមនេះគឺខ្ញុំត្រាំទឹកហើយលាងទឹកចេញពីប៊ីទឹកណាបងប្អូនចាយើងត្រាំជាមួយនឹងទឹកក្តៅចំនួន1ម៉ោងឲ្យទៅចាលាងទឹកពីប៊ីទឹកអីណាចានេះគឺមីស៊ូខ្ញុំប្រើចំនួន2ដុំគឺ1ដុំ1000ណាបងប្អូនចាហើយនេះគ្រឿងរបស់យើងគឺមានស្លឹកខ្ទឹមចានិងការ៉ុតម្ទេសចានឹងខ្ញីហើយនឹងជីវ៉ាន់ស៊ុយបងប្អូនចំណែកម្ទេសហ្នឹងយើងដាក់ដើម្បីយកពណ៌ណាបងប្អូនចាម្ទេសហ្នឹងគឺអត់សូវហឹរទេបងប្អូនចាហើយខ្ទឹមសខ្ទឹមក្រហមចាឡើយហ្នឹងគឺចាប់ផ្ដើមយកផ្សិតមកហាន់ជាចំណិតតូចៗបងប្អូនចាយើងមិនបាច់យកគល់ទេបងប្អូនព្រោះអីគល់រៀងរឹងណាចាចំណែកផ្សិតនេះគឺខ្ញុំត្រាំជាមួយនឹងទឹកក្តៅបងប្អូនដាំទឹកពុះចាគឺខ្ញុំត្រាំទុកអញ្ចឹងទៅឆាប់រីកបងប្អូនចាហើយពេលដែលមុននឹងយើងយកមកហាន់ហ្នឹងយើងយកទៅលាងចេញពីប៊ីទឹកទៅណាបងប្អូនចាហើយបន្ទាប់ពីហាន់រួចគឺខ្ញុំយកទៅលាងចេញពីប៊ីទឹកទៀតបងប្អូនដើម្បីស្អាតអញ្ចឹងណាបងប្អូនចាព្រោះអីផ្សិតសវោកតិកទីនេះយើងលាងចេញហើយយើងពូតទឹកពូតអីចេញណាបងប្អូនរហូតទាល់តែទឹកថ្លាអញ្ចឹងទៅឥឡូវចាប់ផ្ដើមមកហាន់ជាមួយស្លឹកខ្ទឹមនេះគឺស្លឹកខ្ទឹមស្លឹកធំមកបងប្អូនចាគឺស្លឹកខ្ទឹមរបស់ចិនណាចាបើយើងអត់មានស្លឹកខ្ទឹមហ្នឹងទេយើងដាក់ស្លឹកខ្ទឹមធម្មតាដែរចាហើយយើងហាន់ជាសវ៉ាទូចល្មមណាបងប្អូនចាចំណូលចិត្តបងប្អូនចង់ដាក់ច្រើនក៏បានតិចក៏បានណាបងប្អូនចាហើយបន្ទាប់មកហ្នឹងគឺមានខ្ញីបន្តិចដែរបងប្អូនចាគឺថាខ្ញីដាក់ទៅគឺយើងផ្សំគ្រឿងណាបងប្អូនចាគឺឆ្ងាញ់មែនតើណាចារៀងជារៀងហល់ហើយកាត់ចំអាបកាត់អីអញ្ចឹងណាបងប្អូនចាបន្ទាប់មកក៏មានការ៉ុតបន្តិចចាបន្លែបងប្អូនចង់ប្រើបន្លែអីក៏បានដែរបងប្អូនចាឲ្យតែត្រូវគ្រឿងជាមួយនឹងត្រីចំហុយរបស់យើងណាចាបន្លែខ្ញុំគឺមានខ្ញីមានការ៉ុតចាបងប្អូនមិនច្រើនទេចាហើយនឹងស្លឹកខ្ទឹមអីអញ្ចឹងទៅបងប្អូនឲ្យម្ទេសនេះយើងដាក់ទៅដើម្បីយកពណ៌ផងឲ្យរៀងរសជាតិហឹរតិចណាបងប្អូនចាគឺឆ្ងាញ់តែម្ដងចាយើងស្កឹះគ្រាប់ស្កឹះអីចេញហើយយើងយកទៅលាងទឹកទៅចាំយើងយកមកហាន់ជាតសៃល្អិតទៅបងប្អូនចារៀងចានដែរបងប្អូនចាគ្រឿងពេជ្រពុកចាគឺថានេះបន្តិចនោះបន្តិចចឹងណាបងប្អូនចាហើយម្ទេសហ្នឹងបងប្អូនឆ្កឹះគ្រាប់ចេញដូចខ្ញុំចឹងមកណាបងប្អូនចាពេលដែលយើងឆ្កឹះគ្រាប់ហើយយើងលាងទឹកអីហើយចាចាំយើងយកមកហាន់ជាសវ៉ាទូចដូចខ្ញុំចឹងណាបងប្អូនចាហើយចំណូលចិត្តបងប្អូនចង់ប្រើតិចក៏បានអត់ក៏បានឬក៏អត់ប្រើក៏បានដែរបងប្អូនចានេះគឺដាក់ទៅដើម្បីឲ្យពណ៌ឲ្យមុខម្ហូបរបស់យើងមានពណ៌ចាស្អាតណាបងប្អូនចាគឺថាមើលទៅទំនើបមែនតែនចឹងណាចាយើងហាន់ចឹងទៅបងប្អូនចាឥឡូវហ្នឹងបន្ទាប់មកក៏មកហាន់ជាមួយនឹងខ្ញីបងប្អូនខ្ញីនេះគឺហាន់ជាសវ៉ាមូដែរហាន់ល្អិតទូចចឹងណាបងប្អូនចាដូចយើងហាន់ឆាដែរអញ្ចឹងទៅបើបងប្អូនចង់ដាក់ទាំងធំក៏បានដែរបងប្អូនគាត់ថាយើងវាដាក់ទូចអញ្ចឹងគឺវាឆ្ងាញ់ជាងល្អជាងណាបងប្អូនចាបន្ទាប់មកទៀតគឺជីវ៉ាន់ស៊ុយបងប្អូនជីវ៉ាន់ស៊ុយនេះគឺខ្ញុំបេះស្លឹកទុកមួយឡែកទៅហើយយើងយកគល់ដើម្បីទៅដំដាក់ចាបងប្អូនផ្សេងអញ្ចឹងណាបងប្អូនចាយគល់ហ្នឹងក៏ចាំងដែរយើងលាងទឹកចេញឲ្យស្អាតទៅបងប្អូនចាំយើងយកមកហាន់ចាំម្ដងអីអញ្ចឹងណាចាព្រោះអីគល់ភាគច្រើនមានកតិកទីដីអីអញ្ចឹងណាបងប្អូនចាបន្ទាប់ពីហាន់រួចរាល់ហើយយើងដំទៅបងប្អូនការពិតមុខម្ហូបត្រីចំហុយនេះគឺឆ្លប់តែញ៉ាំនៅតុកាបងប្អូនចាគឺឆ្ងាញ់មែនតែនតែយើងដល់ពេលយើងចេះធ្វើខ្លួនឯងទៅក៏ឆ្ងាញ់ជាងឆ្ងាញ់ខ្លាំងដែរបងប្អូនចាមិនឆ្ងាញ់ជាងចាគឺឆ្ងាញ់រសជាតិបែបផ្សេងគ្នាព្រោះយើងធ្វើខ្លួនឯងចឹងយើងតម្រូវចិត្តខ្លួនឯងបងប្អូនចាហើយខ្ទឹមក្រហមហ្នឹងគឺខ្ញុំប្រើពីមើមចឹងណាបងប្អូនចាខ្ទឹមក្រហមពីមើមមកខ្ទឹមសមួយមើមមកចាព្រោះអីខ្ញុំចំហុយត្រីតែមួយចឹងណាបងប្អូនចាយើងស្មានគ្រឿងក្រៅយើងតាមហ្នឹងបងប្អូនគាត់ថាបើម្សៅគឺរសជាតិឆ្ងាញ់តែម្ដងបងប្អូនចាកូនខ្ញុំថាបើបានដាក់ម្សៅចឹងកាន់តែឆ្ងាញ់ចឹងណាចាឲ្យខ្ទឹមសហ្នឹងគឺខ្ញុំអត់ចិញ្ច្រាំទេបងប្អូនគឺខ្ញុំបកឲ្យគឺរៀងសកត់តិចអញ្ចឹងណាបងប្អូនចាហើយរួចរាល់ហើយឥឡូវមកដល់វគ្គបងប្អូនគឺម្សៅនេះយើងត្រាំទៅបងប្អូនចាត្រាំហើយយើងយកមកកាត់
chẳng là bọn cha cầm ao về bị những cắt những clay là mỏ mà hai trăm nó dương trăm tự chế thom đá nó bọn cha mới ta riêng rì thái nhưng sang đã sạch tất cả bọn cha cặp bắt đạm xua căn tự chăn nhé bọn cha đây là kêu xong rồi ba cái nhóm cứ miên sắt trà bọn miên sắt miên nháy miên cà rốt miên mật tết miên sặc tấm trà hay nâng cô chi bàn xôi bàn tạch máu này cứ sặc bàn xôi chẳng nó bọn trà tấm so tấm cà hóm trà là nó cứ thả đo vậy rồi lạ mà xua rồi bao giờ là mấy thưa tay chầm hói với bọn trà ở khi đặt tâm chó trà bọn đọc về mở tay chàn tụi pê của đâu đã các bạn với nhá bọn trà dân chạ cho khi mà bọn kêu kêu được bao giờ là miền nâng á trà hay mình toàn máu khi em có tham kêu mà đâu bọn miền khi đặt phèn chón trà phèn chón nó cứ khi đặt jầm nôn pi sập bay sập rìa bài á bọn trà hay khi đặt jầm nôn tật tấy pi sập rìa bài đái bọn trà bay sập rìa bọn tụi anh nhầm miền Thái nó ở hầm bờ đi á bọn trà khi mà làm bờ tê hay tật sĩ phải em mình tịnh màu bọn trà pi sập rìa máu ai nâng tật là ngờ bọn play là ngờ cứ khi em pra mùi sập rìa bài chip sát play là ngờ nứng cứ chinh anh ta mà đó bọn trà hay dựng đã tật sĩ khắp đậm bay ai mà xua rồi bao giờ po cờ hóm á bọn trà bị chênh mình tịnh máu chả hay mà rạch nắng mình tạch máu cứ ở phía chán bọn cho chấm hoi tray sầm một ngay nhá bọn tại nhầm thấy nó cứ trong chấm hoi tray lạp trà hai score nó cứ xem đại chấm nôn bay sập rí á bọn tụi nhầm trang bàn rô chiết đặt á bọn trà cứ rô chiết nhanh mình tên do đặt hay xem xong nắng cứ trâu tại mà đó bọn tụi ấy tray nhầm tổng nguồn 10 kg á bọn trà hay dương đã xăm trâu tại mà đó admin prai admin xa bây giờ bọn nó gì bị tháp bên đây chấm hoi hai nâng á cứ chính anh tại mà đó bọn trả hai kêu nó chim cho bò chẳng mà bọn trả sợ bò thấy chăm dân vô tariệp tại chấm hoi á bọn trả hai kim sống ở con bọn tặng ở này để ban cho mơ video nó không YouTube để ban anh xem đây mình chung một thang sập hòn học chính anh chẳng á và bọn pin chất video ban anh xem bọn complete chui chút sinh nhà cần đắng em nè một phong là bọn trả là nước trai cứ xem chặt đam vô màu còn chẳng á bọn trà hay chụp buộc trai nó cứ bọn liêng chỉ mùi nó ẩm ba trà ba cao cái tí trên sàn tới bọn vô mà liêng chỉ mùi nó tật khăm mùi tật tiết cứ tha trai được bao nhiêu cứ lọ mình té nó bọn cắt chấm áp cặp ấy chanh lọ nó bọn trà ai tại bọn liêng trai bọn mình tật khăm cứ lọ mình té bọn trà tình bị đọp tụi con liêng tật liêng trai á bọn trà là nước chặt đam riệp trăm hái bọn trà nhưng trộm xu bị crom mình tạnh máu hay những đã bị lười chẳng á bọn trà này là nó cứ do mà chấm hoi bọn cứ chấm hoi những năng riêng thom nai buổi chấm hoi năng tuyệt cả bọn trai giờ riêng thom chẳng á trà mình tập bị chấm hoi bàn mùi tu máu màu bàng mờ bọn trà khi em chấm hoi thì dẹp về dù đá bọn chấm hoi pha chỉ sai sập này tí buổi khi em khai tay ăn đó bọn trà chẳng cứ tha chấm hoi thì dẹp về dùng chẳng cứ tay được bao nhiêu ăn lo tại mặt đó bọn trà hay bọn lụa tới trà cứ thập lụa màu nên cứ là mồm chính ngành nhất bọn trà đi rồi đó hai bọn trà cứ tha ban trai chấm hoi misu trà tênนี้คือไตรลับยาbọn tràไตรลับยาchấm hoi misu គឺរសជាតិឆ្ងាញ់មែនតើមិនចាញ់តែសមុទ្រប៉ុន្មានទេណាបងចាឲ្យធូរថ្លៃទេបងចាមួយក្បាលនឹងអស់តែ 12000 ទេចាបងគឺទទួលបានចាត្រីចំហុយឆាមីស៊ូអត់ត្រីចំហុយមីស៊ូមកគឺថាមួយចានធំតែម្ដងបងចាកុំភ្លេចធ្វើហូបទាំងអស់គ្នាណាបងចាគឺថាងាយទេបងចាឲ្យតែយើងចេះធ្វើគឺទទួលបានមុខម្ហូបមកឆ្ងាញ់យ៉ាងហ្នឹងគឺថាញ៉ាំជុំគ្រួសារបងមានកម្មវិធីចាគឺថាគម្រប់ខួបអាពាហ៍ពិពាហ៍អញ្ចឹងណាចង់រំលឹករឿងដើមបងចាគ្រាដែលយើងជួបគ្នាដំបូងអីអញ្ចឹងទៅយើងនិយាយរឿងក្នុងចិត្តអញ្ចឹងណាបងចាហើយពិតជាមានន័យមែនតើបងចាហើយសាច់មស៊ូហ្នឹងគឺស្វិតឆ្ងាញ់ល្អណាបងចាពេលយើងហូបចូលក្នុងមាត់ទៅគឺថាឆ្ងាញ់មែនតើបងអើយគឺថាហូបហើយចង់ហូបទៀតតែម្ដងណាហើយសាច់ត្រីរបស់យើងក៏ឡើងផ្អែមព្រោះយើងទិញត្រីស្រស់មកធ្វើអញ្ចឹងណាបងចាកុំភ្លេចធ្វើហូបទាំងអស់គ្នាណាបងចាមុខហូបថ្ងៃនេះគឺមានឈ្មោះថាចាត្រីចំហុយមីស៊ូចាបងគឺថា
បានធ្វើហើយគឺជាប់ចិត្តតែម្ដងចាគឺថាញ៉ាំហើយញ៉ាំទៀតអញ្ចឹងណាបងប្អូនចាតើនឹងមានតិចទៀតអរគុណបងប្អូនទាំងអស់គ្នា